ចាត់ទៅជាមួយនឹងនីតិសន្តានាប្រគោហើយនីតិវេយល់ព្រះពុទ្ធសាសនានោះក៏មានញាតិញោមពុទ្ធបរិស័ទដែលមានស្រុកកំណើតកើតជានៅស្រុកអូរៀងនៅហ្នឹងចឹងទៅរស់នៅភ្នំពេញមានគេឋានក្នុងកឹមស្កៃបរិបរចិញ្ចឹមជីវិតនឹងល្អប្រពៃហើយក៏ឆ្លៀតបានសន្សំបុណ្យកុសលឆ្លៀតសិក្សារៀនសូត្រពធវិន័យព្រះពុទ្ធសាសនាហ្នឹងអញ្ជើញទៅចូលរួមចំណែកចូលរួមស្ដាប់ឬចូលរួមឧបត្ថម្ភគាំទ្រនីតិជួយយល់ព្រះពុទ្ធសាសនានីតិសន្តានាពធនោះនៅក្នុងទីនោះក៏បានស្គាល់និងខ្ញុំកណាត់មកទៀតបានស្គាល់ញាតិញោមច្រើនរូបនិងឃើញប្លែកមុខទៅទោះបីមិនស្គាល់ឈ្មោះក៏ឃើញថាធ្លាប់ស្គាល់ហើយបាទស្គាល់នៅកន្លែងសន្តានាធម៌ឬស្គាល់នៅក្នុងពេញនិងក្នុងនោះឃើញមានឧបាសិកាឧចន្ទាអញ្ជើញមកហើយនៅស្រុកភូមិដំណើរកើតជានៅអូរៀងឪនេះមានទាំងយកឧបាសិកាខ្ញុំអេក៏នៅនេះអូនខ្ញុំថោកភូមិថៃហ្នឹងក៏ឃើញឲ្យតែមានបុណ្យមកអូរៀងឪមិនដែលខានទេតែហើយខ្ញុំកណាត់បានធ្លាប់មកបុណ្យវត្តនេះពីរដងត្រឡប់មកតាមរយៈញាតិញោមនៅអូរៀងឪនៅដែរបានឱកាសមកស្គាល់អូរៀងឪដូចជាកាល2005ហ្នឹងមកម្ដង2007ដល់នេះមកម្ដងលេខទៅបន្តមកពីរដងមកទេសនាម្ដងនៅពេលកឋិនហើយក្នុងព្រះវិហារហើយម្ដងទៀតនៅព្រៃខាងកើតនោះក្នុងជាគណៈថាទៅដល់មកតែធัวជាមួយមុនមកទៅដល់ជាហែអីហ្នឹងមកធ្លាប់ទៅស្គាល់ខាងនេះច្រើនតាមពិតទៅស្គាល់ម្ដងខាងនេះច្រើនជាងស្រុកកំណើតខ្លួនឯងមែនតែក្នុងគណៈបាននៅស្រុកកំណើតនៅស្រុកស្ទងខេត្តកំពង់ធំប៉ុន្តែមួយឆ្នាំទៅមួយឆ្នាំមិនទៅស្គាល់ស្រុកទេបើស្រុកគេទៅមានពេលទៅខាងស្រុកឯងទៅមានពេលហើយចាំញាតិញោមខាងនោះធ្វើបុណ្យចង់ទៅពេលចង់ពេលមករវល់ដល់ពេលមកនិមន្តទៅទៅបានទេដោយថ្ងៃខាងមុខនេះថ្ងៃ16 17តែត្រូវធ្វើបុណ្យរំលែកសពព្រះគុណព្រះអនុគុណប្រសូងដែលលោកបានប្រកបទៅហើយហ្នឹងតែមកមុនថាទៅប្រទានទៅប្រទានភ្លើងពជាសពតែចំពេលហ្នឹងគឺទៅបានទៀតក៏ត្រូវទៅសន្និសិទនៅប្រទេសសិង្ហបុរីសិង្ហបុរីហ្នឹងថ្ងៃ14 15 16 17មកវិញចឹងមិនអាចទៅបានអត់ទៀតចឹងមួយឆ្នាំពេកអត់ដែលបានទៅស្គាល់ស្រុកទេញោមក៏តែញោមមកលេងថាទៅលេងញោមដូចអត់មានពេលចម្លែកតែមិនល្អទេតែទៅចេះតែរវល់រវល់មិនទៅណាហើយញោមមកនឹងវត្តហើយហ្នឹងណាក៏បុណ្យកុសលហើយបានចំណេះចេះដល់ខ្លួនឯងទៀតជានេះពីព្រមខាត់តម្លៃស្មាវិន័យសាសនាព្រះទីកំណើតកើតឋាននៅទីនេះជាញោមស្គាល់ច្រើនហើយមិនបាច់ត្រូវឡងទេអីស្តប់ស្រាស់ពាណិជ្ជកម្មអីទេញោមណាតាមស្តប់ស្រាយជួយឃោសនាណាមិនបាច់ត្រូវការឃោសនាទេគឺប្រមាណគុណវិទ្យាមានទឹកដីកំណើតកើតជានៅភូមិនិងស្រុកហ្នឹងចឹងញាតិញោមស្គាល់ច្រើនយ៉ាងតែស្រុកភូមិស្រុកអូរៀងឪនេះគេស្គាល់ប្រមាណគុណវិទ្យាហើយណាបានថ្ងៃនេះបានមកទេសនាជាមួយនឹងគុណចាស់ហើយធ្លាប់ស្គាល់យូរហើយនៅក្នុងនីតិសន្តានាធម៌ប្រជុំគ្នាហើយធ្វើការងារខាងពុទ្ធសាសនាប្រជុំគ្នានៅសាលាបញ្ញាសាស្ត្រប្រជុំគ្នានិងថ្ងៃសមាគមភាពបានរៀនទៅចប់បរិញ្ញាបត្រហើយកំពុងរៀននៅអនុវិទ្យាផងដែលអាចជួយបង្ហាត់ជួយឯកឧត្តមបណ្ឌិតកុលភេងជួយបង្ហាត់បង្រៀននៅសាលាបញ្ញាសាស្ត្របន្ថែមទៀតនិងបានចាំទៅអាមេរិកនោះទៅរៀនបន្តបានមករយៈ6ខែចូលដល់ច្រើនជាអាមេរិកនោះចឹងថាពុទ្ធសាសនាជួយហ្នឹងទេខ្ញុំជួយច្រើនណាស់តែបើកុំបានពូមិនដឹងជាគេថាមិនស្គាល់អាមេរិកទេណាហើយណាណាហើយបានអីនៅតែគោមួយទេមិនតែកូនចាស់ទេខ្ញុំថាបានក៏ចឹងដែរតែដោយសារបានពូរៀនចឹងទៅក៏ចេះតែមានផងមានសំណាងមានឱកាសហើយបានស្គាល់ ទីភូមិឋានអឺខេត្តក្រុងច្រើនក្នុងស្រុកខ្មែរហ្នឹងដោយសារតែញាតិញោមមុនទៅពុនទៅទេសនាអីហ្នឹងទៅគេស្គាល់ហើយទៅក្នុងប្រទេសគេទៅធម្មចិត្តទៅខាសាលាអីហ្នឹងទៅក៏បានហើយក្នុងការបានត្រូវនិមន្តទៅក្រៅប្រទេសហ្នឹងច្រើនញឹកញាប់ទៅបានទៅធម្មចិត្តខាសាលាហើយក៏បានទៅរៀននៅប្រទេសស្រីលង្កានោះ9ឆ្នាំនៅប្រទេសស្រីលង្កាពុទ្ធសាសនានេះនោះចូលតាមបានតែលេខគ្រប់នេះបានជួយក្នុងតាមបានហើយដោយសារគុណពុទ្ធសាសនាគឺពុទ្ធសាសនាមានគុណណាហើយជួយហើយហ្នឹងជួយតបតែធម៌ពុទ្ធទាំងទៀតចឹងដែលបានបុណ្យបានបុណ្យផងបានបច្ចុប្បន្នជាតិហ្នឹងក៏ឃើញជាក់ស្ដែងនោះនៅពុទ្ធសាសនាយើងចឹងណាយើងបដិបត្តិយើងប្រឹងប្រែងទៅថានឹងបានបុណ្យបានកុសលផលតែ52ប្រទេសហើយក្នុងពិភពលោកហ្នឹងណាហើយប្រទេសខ្លះទៅប្រទេសខ្លះទៅច្រើនដងផងដល់3ដងអត់ទៅយើងទៅព្រមតែឆ្នាំឆ្នាំទៅគ្មាននេះទេគ្មានខាងខាងណាត្រូវទៅក្រៅប្រទេសហ្នឹងណាក៏ឆ្នាំខាងទៅទៅ8ដងឯក្នុងប្រទេសផ្សេងផ្សេងទៅក្រៅហ្នឹងដល់ថាគុណបំណែកពុទ្ធសាសនាហើយបានបានដោយសារថាបានចេះដឹងចឹងទៅឲ្យបានជួយបង្ហាត់បង្រៀនដល់សង្ឃតទៅទៀតចាហើយដល់ថ្ងៃបានក៏ដាក់រៀនយកទៅនៅប្រទេសឥណ្ឌាទៅត្រូវទៅវាបានបានពី3ឆ្នាំទេដើម្បីបានទៅហ្នឹងញ៉ាំបានទៅហ្នឹងទៅចប់ហើយប៉ុន្តែមិនទៅជាប់ទេយើងមានថាទៅហ្នឹងមិនទៅជាប់ទេប៉ុន្តែទៅរៀនមកទៀត6ខែហ្នឹងត្រឡប់មកវិញទៅខៅជាហើយបានទៅជួបគ្រូចម្រើនចម្រើនហ្នឹងបានចប់ទេចប់ជាខេត្តបនខាងខេត្តបនហ្នឹងបានដាក់ឲ្យគណៈកម្មការទីកែហើយយើងត្រូវទៅការពារពី3តង់ទៅបានបានចប់គ្រប់ទៅការការពារក្នុងកោជាឡៃហើយមានអង្គរៈកោជាឡៃកោជាឡៃផ្សេងៗដល់ផលឲ្យញ៉ាំបានដល់និតណាខ្ញុំហើយហ្នឹងក៏ដោយសារតែគុណបំណាច់ព្រះពុទ្ធសាសនាខ្ញុំរាស្មាចេះស្មារតីអមែនទែនជាពិសេសគឺមានឱកាសបានផ្សព្វផ្សាយធម៌អាសិក្ខាវិន័យព្រះពុទ្ធសាសនាដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីហ្នឹងគឺថាចេះស្មារតីអណាស់ញាតិញោមចឹងក្នុងឱកាសពេលនេះហាក់ដូចជាបុព្វកាច្រើនមកហើយចាំតែចង់បានប្រស័យទាក់ទងនឹងអ្នកសមាជាមួយជាតិក្នុងពុទ្ធបរិស័ទថាធ្លាប់បានមកទីឋានកន្លែងគេភូមិនេះនឹងច្រើនលើកនឹងពី3លើកកន្លងមកហើយលើកនេះទៀតអាសាលាសហជាតិមួយភូមិនៅដល់ធម្មជាតិមកខែ7ហើយនេះខ្ញុំត្រូវត្រៀមឯកសារកដាស្នាមលក្ខណៈផ្សេងៗទៀតនឹងត្រឹមមិនរវល់ពេកត្រឹមម៉ោង1ទៅដល់វត្តត្រង់ទៅមុនត្រង់ខែទៅយកមកចេះទៀតទៅដល់បានមានឆានដល់បានឆានដល់វត្តផងលើឆាននៅបានធ្វើការនោះទៅតាមការងារនេះអញ្ចឹងមានឱកាសពេលនេះបានសម្ដែងនៅពុទ្ធទេសនាទៅក្នុងนั้นទៅទៅទៅពីណាគុណគ្រប់ព្រះអង្គទាំងអស់ទាំងនឹងញាតិញោមពុទ្ធបរិស័ទចឹងញោមចាការវត្តអូរេហើយនឹងញាតិញោមពុទ្ធបរិស័ទអ្នកចាស់អ្នកដឹងទាំងអស់តែសម្ដែងទៅមានការលើកលោកថាសត្វអក្សរទេអ្នកតាមលេខស្រីវត្តតែតែណារំតាមនោះសូមខន្តីអភ័យទោសហើយសូមករិយាបញ្ញាស្មារតីក្នុងវិទ្យាពេលនេះសូមអនុមោទនាសូមលើកកំបងអញ្ជលីសម្ពុទ្ធបរមពុទ្ធត្រៃភោកានិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះធម៌ជានិច្ចនិងព្រះអរិយសង្ឃជាសង្ឃសាវកដែលបានទៅដល់ទីបំផុតទុកនៅដល់នៅត្រើយគឺបានសម្រេចបាននៅអ្នកផលក្នុងពេលដ៏ខាងមុខដោយសេចក្តីគោរពសង្ខេបព្រះខ្លាតែប៉ុណ្ណេះលំដាប់តំណតអំពីបទនមស្ការចំពោះគុណបរតនត្រ័យវែងឆ្ងាយទេគឺថាញាតិញោមដឹងហើយពីអង្គគឺថាមានមួយត្រូវទូមួយត្រូវឆ្លើយហើយខ្ញុំមកកាលណាមកជាកាន់បាលីក្រមុនតាំងខ្លួនឯងថាជាអ្នកទូនោះព្រោះស្រួលណា គេកាន់បានប្រមុនក្រែងគេតាំងខ្លួនថាជាអ្នកទូបាក់អត់បាក់ហើយចឹង។ ម្យ៉ាងទៀតក៏នឹកឃើញថាប្រហែលជាមានជនភាសាអីចាស់ជាងព្រោះពួកគុណចឹង តែថាមិនអីទេ ហើយជាមិនយល់សោះទេ ចឹងតាំងខ្លួនឯងរកទៅថាជាអ្នកទូ។ ចំណែកខាងគុណម្ចាស់គង់នៅធម្មយាតនៈដ៏ល្អថ្លៃថ្លា ដែលមានលោកៈញញឹមប្រឹងប្រែងដីរស់ហ្នឹង គឺថាសូមជាអ្នកចុងចម្លើយ ឬថាជាអ្នកឆ្លើយ អ្នកឆ្លើយនៅប្រាថ្នាធម៌អាដែលខ្ញុំកណាសមាធិនឹងតាក់ជូនទៅគេទៅយ៉ាងណានេះ គឺមិនអាចប្រកែកបានទេ។